Landscape window setting គឺ affect ជាលក្ខណៈ general setting នៅក្នុង AO Inkscape យើង click នៅលើ icon មួយនេះដើម្បីបើក window setting ផ្នែកខាងលើហៅថា customization ដែលវា affect ជាមួយនឹងការ run Landscape window icon ផ្នែកខាងលើគឺអ្វីដែលយើងឃើញនៅកន្លែងនេះក៏ដូចជា option មួយនេះ window title យើងអាច override ពីលើបានបើសិនជាយើងដោះគ្លីចេញគឺវា show ជាលក្ខណៈបែបនេះ Landscape ហើយឈ្មោះ file របស់យើងនៅពេលដែលយើងគ្លីកហើយឲ្យឈ្មោះទៅលើវាគឺយើង override នៅពីលើវា loading screen គឺរូបភាពមួយនេះនៅពេលដែលយើង start Landscape គឺវានឹង run នៅលើផ្ទាំងបែបនេះទំហំរបស់វាគឺមានលក្ខណៈជា Full HD ហើយក៏យើងអាច add watermark ទៅលើផ្ទាំងធ្វើការនឹងបានដែរយើងគ្រាន់តែ create ទំហំរបស់វាដូចគ្នាជាមួយនឹងរូបភាពមួយនេះហើយយើងដាក់ watermark របស់យើងនៅកន្លែងណាដែលយើងចង់ដាក់ option ទី2គឺ input នៅក្នុងនេះអញនិយាយបានថាតកតងជាមួយនឹង general setting របស់ navigation mouse setting mouse speed mouse smoothing ចឹងលក្ខខណ្ឌនេះយើងអាចចូលមក check មើលបន្ថែមពីលើហ្នឹង movement speed high reference inspector ហើយយើងមាន shortcut មួយ screenshot option មួយនេះឬក៏យើងអាចចាត់ទុកថាជា rendering tab ទី3 device option នេះក៏យើងមិនដែលប៉ះពាល់វាដែរវាគ្រាន់តែជា option មួយដែល split rendering របស់យើងជា2 preference option នេះផ្នែកខាងលើ ping Landscape window on top ពេលដែលយើងបើក Landscape មកដំបូង option នេះគឺ disable ចឹងនៅពេលដែលយើងចូលនៅលើ SketchUp ផ្ទាំង Landscape របស់យើងនេះគឺវានឹងបាត់នៅពេលដែលយើង enable ពេលដែលយើងចូលទៅក្នុង SketchUp Landscape របស់យើងគឺនៅលើនឹងរហូត sound នៅពេលដែលយើងប្រើជាលក្ខណៈ sound យើងត្រូវ enable វាទើបយើងអាចឮបានបើសិនជាយើងអត់បើកវាទេ sound របស់យើងគឺអត់ឮនៅក្នុង Landscape ទេហើយ option នេះពេលដែលយើងចាំបាច់ចាំយើងបើកនៅក្នុង customization យើងអាច create ជា style របស់យើងបានដូចអ្វីដែលយើងឃើញនេះគឺជា style មួយដែលខ្ញុំ create សម្រាប់មេរៀនរបស់យើង Landscape in depth tutorial